អគ្គនាយកនៃក្រសិយាធិបតីសម្តេចមហាបរវធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី9ខែកញ្ញាឆ្នាំ2023បានប្រកាសអនុញ្ញាតឲ្យរៀបចំធ្វើលិខិតឆ្លងដែនជូនពលករនៅកូរ៉េខាងត្បូងនៅទីនោះផ្ទាល់តែម្ដងដែលការធ្វើបែបនេះគឺជាមធ្យោបាយមួយដ៏ល្អសម្រាប់កាត់បន្ថយពេលវេលានិងការចំណាយរបស់ពលករខ្មែរនៅទីនោះ សម្ដេចមហាបវរធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសអនុញ្ញាតឲ្យរៀបចំធ្វើលិខិតឆ្លងដែនជូនពលករខ្មែរនៅកូរ៉េខាងត្បូងនៅទីនោះតរតែម្ដងដើម្បីស្របសម្រួលមុខសម្បាយកាត់បន្ថយពេលវេលាការចំណាយរបស់ពលករខ្មែរនៅទីនោះការថ្លែងបែបនេះរបស់សម្ដេចធបតីហ៊ុនម៉ាណែតធ្វើឡើងក្នុងឱកាសជួបសំណេះសំណាលជាមួយកម្មករនិយោជិតប្រមាណ72,000នាក់នៅស្រុកសំរងតុងខេត្តកំពង់ស្ពឺនាថ្ងៃទី9ខែកញ្ញាឆ្នាំ2023នាឱកាសនោះសម្ដេច អធិបតីនយោរដ្ឋមន្ត្រីបានលើកឡើងថាទោះបីប្រជាបរតខ្មែរនៅប្រទេសណាក៏ដោយក៏រដ្ឋាភិបាលកម្ពុជាត្រូវមានកាតព្វកិច្ចគាំពីនិងផ្តល់សេវាជូនប្រជាពលរដ្ឋដោយតែនឹងប្រជាបរតនៅក្នុងប្រទេសដែរຕົວយ៉ាងដូចជាប្រជាពលករខ្មែរនៅក្រៅប្រទេសជាដើមគឺរដ្ឋាភិបាលមានកាតព្វកិច្ចជួយសម្រប់សម្រួលផ្តល់ការគាំពីនិងសេវាផ្សេងៗតាមដែលអាចធ្វើទៅបានសម្តេចអធិបតីនយោរដ្ឋមន្ត្រីថ្លប់បានដឹងអំពីបញ្ហាប្រឈមរបស់ពលករនៅក្រៅខណ្ឌតំបងគឺការបញ្ជា សុពលភិបលិខិតឆ្លងដែនដែលមានការលម្បាកដោយសារមានលក្ខណ្ឌមួយចំនួនពាក់ព័ន្ធផ្លូវច្បាប់ក៏ដូចជាការកាត់ក្កាពីសន្តិសុខជាតិកាត់ក្កាពីការខ្លាញ់បណ្ណនិមជាដើមដូច្នេះហើយទើបសម្តេចធិបតីបានប្រកាសណែនាំដល់กระทรวงការបរទេសនិងសហប្រតិបត្តិការអន្តរជាតិអគ្គនាយកអត្តសញ្ញាណកម្មនៃกระทรวงមហាផ្ទៃกระทรวงសេដ្ឋកិច្ចនិងរហិង្វត្តធុกระทรวงយុតិធធដើម្បីស្របសម្រួលធ្វើលិខិតឆ្លងដែនជូនពលករខ្មែរនៅប្រទេសកូរ៉េខាងត្បូងនោះតែម្ដងសម្តេចធិបតីបានថ្លែងយ៉ាងដូចជា ថាគឺយើងជួយអញ្ចេះឥឡូវសារនេះបងប្អូនអាចនៅក្រៅប្រទេសតែសារនេះសម្រាប់បងប្អូននៅក្រៅប្រទេសសូមឱកាសនេះព្រោះសិទ្ធិពលរដ្ឋយើងខ្ញុំបានសម្រេចគឺអនុញ្ញាតឲ្យ ريب ចំដើម្បីធ្វើប៉ াস ផอร์ตនៅក្រៅប្រទេសតែម្ដងនៅកូរ៉េយើងចាប់ផ្ដើមពីកូរ៉េមុនគេគឺយើងចាប់ផ្ដើមនៅទីនោះដើម្បីកុំឲ្យបងប្អូនយើងអនុវត្តដោយសារនៅទីនោះមានការលំបាកឲ្យយើងមានទីកាលប៉ុន្តែដើម្បីដោះស្រាយពីកង្វល់ នោះគឺការគ្រប់គ្រងសន្តិសុខនឹងតនធន័យខ្ញុំបានសម្រាប់ឲ្យបកកើតនៅក្នុងការឡៃអនុពលមួយបែបថាមានបាជូនមន្ត្រីអតសញ្ញាណកម្មមូនបង្កើតបោះអាចិនត្រៃមួយដើម្បីបាជូនមន្ត្រីតประจําនៅក្នុងដើម្បីគ្រប់គ្រងតនធន័យឲ្យភ្ជាប់ធ្វើការឲ្យតែម្ដងកុំឲ្យបបាក់អញ្ចឹងបងប្អូនមិនបាច់ព្រួយបារម្ភឬខាតការញេះជីកក្បាលហោះមកបើមិនបានមកធ្វើតន់ពេលអាចប្រឈមនឹងការបាត់បង់ភាពស្របច្បាប់អានឹងបបាក់យើងនឹងធ្វើអានឹងឲ្យតែម្ដង បាទប៉ុន្តែដើម្បីដោះស្រាយពីកង្វល់លុបបញ្ហាសន្តិសុខសម្តេចធិបតីនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានសម្រេចឲ្យបង្កើតការិយាល័យអនុព័ន្ធមួយដើម្បីឲ្យមន្ត្រីកម្ពុជាភ្ជាប់បណ្ដាញតំណីនិងធ្វើការជាមួយស្ថាប័ននៅក្នុងប្រទេសដោយជារបិញបំពេញបែបបទការធ្វើលិខិតទីកលទោះជាដើមជាមួយគ្នានោះសម្តេចធិបតីហ៊ុនម៉ាណែតក៏បានណែនាំក្រសួងការបរទេសឲ្យបង្កើតគុងស៊ុលកម្ពុជានៅភៀកខាងតំបងប្រទេសថៃដើម្បីពង្រីកការផ្តល់សេវានានាជូនប្រកបខ្មែរដែលកំពុងធ្វើការនៅទី សម្តេចហ៊ុនម៉ាណែតក៏បានណែនាំមន្ត្រីស្ថានទូតកម្ពុជាកុងស៊ុលកម្លាំងនគរបាលពាក់ព័ន្ធត្រូវសំរួលបែបបទនៃការធ្វើលិខិតឆ្លងដែនជូនពលករឲ្យបានល្អប្រសើរឆាប់រហ័សនិងជឿវិងការយកថវិកាក្រៅប្រព័ន្ធពីពួកគាត់។បរិយメកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយメកុងឡែនផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ។